លោកស៊ីជីនពីងអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបក្សកុម្មុយនីស្តចិននៅថ្ងៃទី10ខែមីនានេះត្រូវបានជ្រើសរើសជាប្រធានាធិបតីប្រទេសចិននៅក្នុងសម័យប្រជុំពេញអង្គលើកទី3នៃសម័យប្រជុំលើកទី1នៃសភាប្រជាជាតិលើកទី14ការបន្តជាប់ជាប្រធានាធិបតីចិនអាណត្តិទី3ជាប់គ្នានេះគឺជាប្រវត្តិសាស្ត្ររបស់ចិនរាប់ចាប់តាំងពីផុតរលត់នៃលទ្ធិម៉ៅសេតុងមកសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកធនាគារប្រៃសណីយ៍កម្ពុជាផ្ដល់ឱកាសឥតដែនកំណត់ការបន្តជាប់ជាប្រធានាធិបតីអាណត្តិទី3របស់លោកស៊ីនេះត្រូវបានមជ្ឈដ្ឋានទូទៅមើលឃើញថាដើម្បីបន្តមជ្ឈត្តារបស់មហាអំណាចយចិនក្នុងដែនភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចនិងរដ្ឋសាផ្ទៃក្នុងរបស់គណៈបកកុម្មុយនីស្តចិនផងដែរសមាជិកសភាប្រជាជនចិនប្រមាណ 2,992 នាក់នៅថ្ងៃសុក្រនេះបានលើកដៃជាឯកច្ឆន្ទបោះឆ្នោតជ្រើសរើសឲ្យលោកស៊ីជីនភីងអគ្គលេខានៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តចិនធ្វើជាប្រធានាធិបតីនៃប្រទេសចិនសម្រាប់អាណត្តិទី3ក្នុងវ័យ69ឆ្នាំលោកស៊ីជីនភីងគឺជាឥស្សរជនទី1នៃប្រទេសចិនដែលត្រូវគេជ្រើសរើសតែងតាំងជាប្រធានាធិបតីអាណត្តិទី3ពីសំណាក់សភាប្រជាជនរបស់ប្រទេសចិនហើយវាក្លាយជាប្រវត្តិសាស្ត្ររបស់ប្រទេសចិនដែលមានប្រធានាធិបតីដឹកនាំបាន3អាណត្តិចាប់តាំងពីផុតរលត់នៃលទ្ធិរបស់លោកម៉ៅសេតុងមកការបន្តជាប់គ្នាខ្លាចជាប្រធានាធិបតីចិនក្នុងអាណត្តិទី3នេះវាជាអ្វីដែលប្រជាជនចិននិងប្រទេសនៅលើពិភពលោកបានរំពឹងទុកជាយូរមកហើយពោលគឺចាប់តាំងពីប្រទេសចិនបានលុបចោលការកំណត់អាណត្តិរបស់ប្រធានាធិបតីត្រឹមពីអាណត្តិកាលពីឆ្នាំ2018ហើយបើកផ្លូវឲ្យប្រធានាធិបតីចិនដែលទទួលបានការគាំទ្រខ្ពស់អាចដឹកនាំប្រទេសអស់មួយជីវិតដូច្នេះលោកស៊ីជីនភីងអាចនឹងខ្លាចជាអធិរាជចិនអស់មួយជីវិតនិងខ្លាចជាម៉ៅសេតុងប្រចាំសតវត្សទី21គេនៅចាំបានថាកាលពីឆ្នាំ2012លោកស៊ីជីនភីងបានប្រកាសដាក់ចេញនូវគោលនយោបាយដ៏មហិច្ឆតាមួយនោះគឺនយោបាយសេដ្ឋកិច្ចផ្លូវមួយខ្សែក្រវ៉ាត់មួយជាគោលនយោបាយដែលពិភពលោកមើលឃើញថាលោកស៊ីចង់ដឹកនាំប្រទេសចិនក្លាយជាមហាអំណាចពិភពលោកតាមរយៈនយោបាយសេដ្ឋកិច្ចនិងយោធាហើយវាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់ប្រជាជនចិនតែជាក្តីបារម្ភរបស់អាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនក្នុងដំណើរជាប្រធានាធិបតីចិនលោកស៊ីជីនភីងបានពង្រីកដែនឥទ្ធិពលរបស់ចិនយ៉ាងខ្លាំងនៅបរទេសទាំងផ្នែកយោធានិងសេដ្ឋកិច្ចសម្រាប់ក្នុងជួរបកវិញលោកបានពង្រឹងអំណាចយ៉ាងរឹងមាំហើយបើកយុទ្ធនាការប្រយុទ្ធប្រឆាំងអំពើពុករលួយនិងបានបោះសម្អាតមន្ត្រីពុករលួយក្នុងបកនិងនៅក្នុងក្រៅប្រទេសជាច្រើនម្ល៉េះហើយបានជាឋានៈដឹកនាំចិនយល់ឃើញថាពីអាណត្តិគឺមិនគ្រប់គ្រាន់សម្រាប់ឲ្យលោកស៊ីជីនភីងសម្រាប់មហិច្ឆតាគោលដៅនយោបាយដែលលោកធ្លាប់បានដាក់ចេញតាំងពីឆ្នាំ2012មកនោះទេហើយប្រជាជនចិននិងឋានៈដឹកនាំចិនចង់ឃើញលោកស៊ីជីនភីងអនុវត្តមហិច្ឆតារបស់លោកបន្តទៀតដើម្បីនាំចិនឈរជាប្រទេសសេដ្ឋកិច្ចទី1ក្នុងពិភពលោកនិងជាមហាអំណាចពិភពលោកនាពេលអនាគតស៊ីជីនភីង同志当选为中华人民共和国中央军事委员会主席ធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីធម្មពិសាចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនចិនទំនាក់ទំនងផ្សាយ0706633070 0692222 69